ក្រៅឆ្នាំងជាមួយត្រីងៀតអានេះយូរធ្វើញ៉ាំម្ដងគឺថាប្លែកមាត់ឆ្ងាញ់ខ្លាំងមែនតែនហ្មងរសជាតិរៀងជូរតិចហល់តិចធានាថាដឹងតែញ៉ាំបាយបានច្រើនសម្រាប់បន្លែគឺយើងមានស្វាយមានត្រសក់ខ្ទឹមបារាំងជាមួយនឹងប៉េងប៉ោះខ្ទឹមបារាំងខ្ញុំប្រើមកជាហៀងហាន់ជាប្រទេសស្ដើងអញ្ចឹងមកត្រសក់ក៏ខ្ញុំប្រើតាមមួយផ្លែទេយើងឆូតវាជាពីរហើយហាន់រាងស្ដើងដូចគ្នាណាបងប្អូនបន្ទាប់មកប៉េងប៉ោះខ្ញុំប្រើតាមមួយផ្លែដូចគ្នារិសាតែនេះខ្ញុំអត់ធ្វើច្រើនមែនទេហើយខ្ទឹមក្រហមយើងហាន់ជាប្រទេសស្ដើងតែបងប្អូនចង់ដាក់ក៏បានអត់ក៏បានដែរតាមចំណង់ចំណូលចិត្តសម្រាប់ជីគឺយើងមានជាស្លឹកខ្ទឹមជាមួយនឹងជីនាងវងឬក៏មានបន្ថែមជាជីរណាទៀតក៏បានហើយស្វាយគឺប្រើស្វាយរាងសាគៀលមកណាបងប្អូនអត់ប្រើស្វាយជូរទេហើយស្វាយនេះគឺខ្ញុំប្រើមកជាហៀងឈូសវាជាតែសាយរាងឆ្មាអញ្ចឹងឬក៏បងប្អូនណាចង់ប្រើជាក្រូចឆ្មាជំនួសស្វាយក៏បានសម្រាប់ត្រីងៀតគឺយើងអាំងវាឲ្យក្រៀមល្អអញ្ចឹងហើយយើងបកយកឆ្អឹងយកស្បែកយកអីវាចេញមកអានេះប្រើពងមាន់ក៏បានពងទាក៏បានហើយសម្រាប់ទឹកសម្លគឺប្រើទឹកក្តៅដែលដាំពុះភ្លាមបងប្អូនអត់ទុកឲ្យត្រជាក់ទេហើយយើងដាក់គ្រឿងយកមកទឹកត្រីខ្ញុំដាក់ប្រហែលជា2ស្លាបព្រាបាយម្សៅស៊ុបបន្តិចប៊ីចេងបន្តិចស្ករបន្តិចកូរគ្រឿងឲ្យរលាយចូលជាសព្វជាមួយគ្នាហើយយើងដាក់បន្លែដែលយើងបានហាន់ទាំងប្រមាណមុខមិញហ្នឹងបងប្អូនដែលយើងមានដូចជាខ្ទឹមបារាំងយើងមានត្រសក់ប៉េងប៉ោះយើងមានស្វាយខ្ទឹមក្រហមជាមួយម្ទេសហើយដាក់ត្រីងៀតចូលជាមួយគ្នាមកបើចាបងប្អូនអត់ប្រើទឹកត្រជាក់អីណាអានេះបើសិនជាទឹកត្រជាក់គឺវាអត់ចេញជាតិពីត្រីពីស្វាយអីហ្នឹងមកទេតែនេះយើងប្រើទឹកក្តៅដើម្បីឲ្យវាចេញជាតិពីត្រីងៀតហើយនឹងជាតិជូរពីស្វាយអីមកយើងដាក់គ្រឿងក្រូចចូលហើយកូរច្បល់វាឲ្យចូលជាតិរាងយូរតិចមកបងប្អូនប្រហែលជាខ្ទង់3ទៅ4នាទីអញ្ចឹងណាដើម្បីវាចេញជាតិជូរចេញជាតិពីត្រីងៀតមកតែប៉ុណ្្នឹងទៅបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានតាមចំណង់ចំណូលចិត្តសម្រាប់ខ្ញុំគឺស្ទើរទឹកត្រីបន្តិចហើយនេះគឺខ្ញុំយករសជាតិរាងជូរប្រៃប៉ុន្តែអត់យកផ្អែមទេប្រៃហ្នឹងក៏អត់ប្រៃមិនដែរបងប្អូនរាងប្រៃមកល្មមញ៉ាំអញ្ចឹងទៅយើងកូរច្បល់ឲ្យវាចេញជាតិពីបន្លែពីអីហ្នឹងចូលមកក្នុងទឹកអស់សិនចាំយើងដាក់ពងទាក្រោយគេព្រោះអីពងមាន់ឬក៏ពងទាហ្នឹងបើសិនជាយើងដាក់ចូលពីដំបូងជាមួយបន្លែគឺដឹងតែបែកម៉ត់ពេញហ្នឹងហ្មងបន្ទាប់ពីដាក់ពងទាពងមាន់ចូលហើយចុងក្រោយគេយើងគ្រាន់តែដាក់ជីចូលមកគឺរួចរាល់យើងអាចយកទៅញ៉ាំបានហើយសម្រាប់នេះដាក់ជីកាន់តែច្រើនកាន់តែឆ្ងាញ់ណាបងប្អូនព្រោះអីវាមានក្លិនឈ្ងុយចេញពីជីហ្នឹងចូលទៅក្នុងទឹកសម្លហើយសម្រាប់ស្ងោរជ្រក់ក្រៅឆ្នាំងនេះដែរបើសិនជាបងប្អូនដែលអត់ចង់ប្រើម្ជូរស្វាយឬក៏យើងរកស្វាយអត់បានណាបងប្អូនអាចប្រើជាក្រូចឆ្មាជំនួសក៏បានច្បាច់ក្រូចឆ្មាចូលទៅគឺដូចគ្នាបងប្អូនគ្រាន់តែរសជាតិវារៀងខុសគ្នាតែអញ្ចឹងណាប្រើស្វាយរសជាតិជូរផ្សេងប្រើក្រូចឆ្មារសជាតិជូរផ្សេងអញ្ចឹងទៅប៉ុន្តែគឺឆ្ងាញ់ម្យ៉ាងម្នាក់ទេគ្រាន់តែអានេះវាអាស្រ័យលើត្រីងៀតរបស់យើងដែរបើសិនជាត្រីងៀតរបស់យើងឆ្ងាញ់ធ្វើទៅក៏ឆ្ងាញ់ដូចគ្នាប៉ុន្តែបើសិនជាត្រីងៀតនឹងសយូរបងប្អូនយកមកធ្វើគឺអត់ឆ្ងាញ់ហ្មងអញ្ចឹងហើយពេលដែលយើងធ្វើនឹងយើងរើសត្រីងៀតបន្តិចដែរបងប្អូនយកអាណារៀងថ្មីទៅធ្វើអញ្ចឹងណាអានេះបើសិនជាត្រីងៀតនឹងលក្ខណៈថាសល់2អាទិត្យ3អាទិត្យអីហើយគឺវាអស់ជាតិហើយបងប្អូនយកមកធ្វើសម្លក៏វាអត់មានជាតិដែរអញ្ចឹងហើយបើសិនជាបងប្អូនចង់សាកមុខម្ហូបមួយមុខនេះអាចធ្វើតាមវីដេអូដែលខ្ញុំបានបង្ហាញបានហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ